ឃើញជ្រុងហ្នឹង ហ្នឹងហើយចាំមើល subdiv អានេះអាច តែយើង sub គាត់ div តិចយើងអត់មានថែមអីទេ យើងគាត់ tick ទៅបានហើយ ពេលយើង ឲ្យឲ្យយើង render render សម្រាប់មក render ម្លាយអានេះយើងនិយាយរួមរូបភាពយើងធ្វើឲ្យឃើញ render ច្បាស់អូយើងឃើញថ្នេរអាហ្នឹងតែមើលទៅស្អាតបើយើងមិញអត់ឃើញថ្នេរអត់ស្អាតទេចឹងអាហ្នឹងមានថ្នេរគេអាហ្នឹងដាក់ភ្លេចអូដាក់អានេះមិញអត់ឃើញអានេះមួយទៀតបាននេះឃើញថ្នេរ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 អត់ឲ្យអស់មកឲ្យដឹងអាហ្នឹងពេលយើង render ថាចង់ឲ្យឃើញថ្នេរមិញអត់ឃើញទេថាថ្នេរហ្នឹងយើងអាចសេរីទៅយើងសេរីកម្រាស់សេរីអីហ្នឹងនៅក្នុងហ្នឹងមានដែរនេះមាន subdiv អីចឹងហើយទូចតិចមកមកនេះ subdiv ហ្នឹងនិយាយទូទៅគឺតាក់ទងនឹង line subdiv អឺអានោះដូច segment ចឹងណា subdiv វាវាធ្វើឲ្យបើថាឲ្យកាន់តែច្រើនវាកាន់តែ តម្លៃលេខកាន់តែធំ កម្លាយលេខកាន់តែធំអារូបក៏កាន់តែ កាន់តែធំ subdiv ធ្វើឲ្យជាប់ទូចវិញទូចទូច វាមកតែយើង អាម៉ោនេះ ដាក់វាមកតែយើងដាក់វា20អាកន្លែង line មិញហ្នឹងវាអាចដូរទៅជាទូចវិញទេយើង render មិញ អាម៉ោនេះ នេះអាជ្រុងនេះ ហ្នឹងហើយហ្នឹងរៀង ពេល ទូច ដែលយើង រៀង ដូរ ច្បាស់ទូចអានេះបែកព្រាពេលព្រាព្រាសងខាងហើយយើងដូរអាម៉ោនៅទូចទៅវាឃើញឡាញស្ដើង ដូរដូរកន្លែង ដូរ subdiv subdiv ហ្នឹង ហឹម ទៅ OK ហើយអា ready ហ្មងយើងអាចធ្វើឲ្យទូចទៅដើម្បីឲ្យ វា ធ្វើឆ្មាទូចចឹងណាដូចគេដូចយើងគូឡាញមួយត្រជាក់ចឹង។